គេឡើងមកតិចមកយឺតៗមើលក្រោយបាទបាទថ្ងៃនេះបងប្អូនបាទនាំមកហ្វុងទៅខាង3ម៉ែត្រទេទៅខាង3ម៉ែត្រ គ្រូ ឈូកហ្មងហ៎ ទៅឈប់ អូឈូកក៏ឈូកបាទឥឡូវថ្ងៃនេះធ្វើដំណើរពីតាពាំងអឺប៉ងទឹកទៅឆ្ពោះទៅឈូកបាទ ឈប់ទៅឈប់ ចឹងថ្ងៃនេះជាថ្ងៃបញ្ចប់របស់អាហ្វុងហើយនឹងអ៊ីណោះបាទចឹងគាត់ចង់ឲ្យសនំពរទៅខាងផ្លូវឈូកបាទឥឡូវកំពុងធ្វើដំណើរទៅដល់ប៉ងទឹកបងប្អូនអរគ្នាបាទបងប្អូនឥឡូវមកដល់ខ្លោងទ្វារចំការកស៊ូតប៉ាវហើយបាទហើយថ្ងៃនេះក៏ធ្វើវីដេអូសម្រាប់ឲ្យបងប្អូនទស្សនាឬក៏អាហ្វុងហើយនឹងអ៊ីទុកសម្រាប់មើលណា បាទឥឡូវយើងចូលខ្លោងទ្វារបាទជាការកស៊ូតប៉ាវបងប្អូនអរគ្នាហើយមើលទឹកដៃកូនសិស្សក្នុងការបើកបរបងប្អូនណាបាទបានប៉ុន្មានភាគរយផង គ្រូសាវ៉ាន់ថាបាន70% បាទឥឡូវថ្ងៃនេះថែម5ទៀត75ខ្វះសប៉ុន្មានថែមថយខ្លួនឯងណា បាទឥឡូវនេះនាំគាត់មកបើកផ្លូវទូចបាទផ្លូវចំការកស៊ូបាទហើយគាត់បើកគ្រប់ផ្លូវគ្រប់ស្ថានភាពផ្លូវបាទថ្ងៃមុនបើកលើផ្លូវធំបាទ បងលេចអា Ford នៅមុខ បាទយឺតយឺតគោយន្តមកតោះទៅផុត គោយន្តមកយន្ត បាទហើយមួយមួយណាអត់អីទេមិនបាច់បខំទេណាង OK អាហ្វងដឹងស្ថានភាពក្នុងការវ៉ាជែងហើយអុយបើម៉ាក់មិនជឿទេឲ្យម៉ាក់មើលវីដេអូបាទហើយក្នុងការបើកបរគឺខ្ញុំអត់មានប្រាប់ទេតាថ្ងៃតាបើកបរបានដោយខ្លួនឯងគឺខ្ញុំឲ្យបើកបរដោយខ្លួនឯងហើយខ្វះខាតចែកទេសខ្ញុំប្រាប់ទៅតាមហ្នឹងប៉ុន្តែមើលទៅដូចជាអត់មានខ្វះខាតអីទេមើលទៅបាទវ៉ាជែងអីធ្វើដូចធម្មតាឥឡូវណោះបង បាទឥឡូវនេះធ្វើដំណើរទៅហើយបាទហ្នឹងហើយអញ្ចឹងចាំមើលដល់កន្លែងផ្លូវធំចាំខ្ញុំថតសកម្មភាពឲ្យបងប្អូនមើលទស្សនាទៀតបាទហ្នឹងហើយបងប្អូនបន្តមកទៀតខ្ញុំក៏បានធ្វើដំណើរមកដល់ចំការកៅស៊ូបងប្អូនអរគ្នាឲ្យគាត់បើកបរនៅផ្លូវតូចផ្លូវចង្អៀតបាទឲ្យគាត់បើកបរផ្លូវធំផ្លូវលើស្ពានបាទឲ្យគាត់បើកគ្រប់កលុកកលៀតទាំងកន្លែងទាំងអស់ទាំងបងប្អូនណាបាទអញ្ចឹងខ្ញុំឲ្យគាត់ធ្វើដំណើរទៅបដាបដាហើយឥឡូវបន្តមកទៀតដល់ឈូកឲ្យបងប្អូនណាបាទមកដល់ឈូកហើយខ្ញុំឲ្យគាត់បើកបរ បាទតាមមើលតាមផ្លាកសញ្ញាមើលអីចឹងណាបងប្អូនអរគ្នាបាទឥឡូវគាត់ក៏ចង់ថាទៅបើកបរនៅលើផ្លូវធំបាទបន្តមកទៀតខ្ញុំបត់ឆ្វេងទៅស្ពានដោតដើម្បីគាត់បើកបរនៅលើផ្លូវធំហើយស្ពានដោតបាទឲ្យគាត់បើកបរលើស្ពានតាយ៉ាងម៉េចយ៉ាងម៉េចចឹងណាបងប្អូនអរគ្នាបន្តមកទៀតខ្ញុំឲ្យគាត់បត់ឆ្វេងបាទឲ្យគាត់មើលឆ្វេងមើលស្ដាំប្រយ័ត្នប្រយែងព្រោះដោយសារតែផ្លូវត្រង់គេមានសិទ្ធិអត្តភាពជាងយើងបាទអញ្ចឹងហើយយើងឈប់យើងត្រូវតែមើលណាបងប្អូនណាបាទយើងបត់បែនយើងត្រូវតែមើលឆ្វេងស្ដាំព្រោះផ្លូវលឿនណាស់បងប្អូនអើយបាទ អញ្ចឹងបន្តមកទៀតខ្ញុំឲ្យគាត់បត់ហើយលាបាទមកស្ដាមវិញដើម្បីធ្វើដំណើរទៅបងប្អូនណាបាទឥឡូវនេះមកដល់ឈូកហើយបងប្អូនទៅទៀតមកដល់ចិត្តដល់វត្តហើយបងប្អូនណាហើយក៏ជិះបដាឲ្យគាត់មើលផ្លាកសញ្ញាបដាបដាប្រាប់គាត់ពីផ្លាកសញ្ញាចរាចរណ៍បាទមើលគំនូសនៅតាមដងផ្លូវបាទតែគេត្រូវមើលយ៉ាងម៉េចអីយ៉ាងម៉េចអញ្ចឹងណាបងប្អូនអរគ្នាត្រូវបញ្យល់ណែនាំគាត់តាមការជាក់ស្ដែងអញ្ចឹងណាបងប្អូនអរគ្នាបាទបន្តមកទៀតឲ្យគាត់ធ្វើដំណើរទៅបដាបដាមកទៅដល់ស្ពានហើយបន្តមកទៀតបងប្អូនមកដល់ចិត្តវត្តឈូកឯងបងប្អូនណាដែលខាងឆ្វេងដៃនេះគឺវត្តឈូកបងប្អូនណាបាទអញ្ចឹងខ្ញុំឲ្យគាត់ធ្វើដំណើរទៅបន្តទៅទៀតបងប្អូនណាមើលវាស្រែមើលឆ្វេងមើលស្ដាំបងប្អូនណាហើយក្នុងការបើកបររបស់គាត់បងប្អូនមើលក្នុងការបើកបរគាត់តើអាចថាប្រមាណភាគរយអញ្ចឹងណាបងប្អូនទាំងអស់គ្នាបាទអញ្ចឹងបងប្អូនជួយដាក់បន្ទុកមកបាទព្រោះដោយសារតែខ្ញុំបើកបរខ្ញុំបើកបរបរៀនគាត់ខ្ញុំគិតថាគាត់បានខ្ទង់70%ទៅ80%បងប្អូនបងប្អូនណាបាទក្នុងការបើកបររបស់គាត់ណាបាទបន្តមកទៀតបងប្អូនណាមកដល់លើស្ពានដោតបងប្អូនទាំងអស់គ្នាបាទលើស្ពានដោតបាទឥឡូវឲ្យគាត់មើលបាទពីគំនូសនៅកន្លែងលើស្ពានបាទតែគេមើលយ៉ាងម៉េចអីយ៉ាងម៉េចចឹងណាអញ្ចឹងគំនូសអាដែលជាប់នៅកណ្ដាលហ្នឹងបើន័យថាគេមិនឲ្យយើងវ៉ាជែងទេបងប្អូនណាបាទគំនូសពណ៌លឿងនៅជាប់កណ្ដាលផ្លូវហ្នឹងគឺគេមិនឲ្យយើងវ៉ាជែងព្រោះដោយសារលើស្ពានហើយភាគច្រើនគឺនៅកន្លែងផ្លូវកែងដែរអញ្ចឹងណាបងប្អូនអរគ្នាបាទហ្នឹងបងប្អូនមើលទេសភាពតាមដងផ្លូវទាំងអស់គ្នាបាទអញ្ចឹងបើសិនជាវីដេអូខ្ញុំនិយាយទៅមានខុសឆ្គងត្រង់កន្លែងណាមួយក៏សូមខន្តីអភ័យទោសអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេសូមជម្រាបលាបងប្អូន bye bye វីដេអូក្រោយជួបខ្ញុំបាទគ្រូណាក់បន្តទៀត។